ខណៈដែលប្រជាពលរដ្ឋរិះគន់ទៅលើរណ្ដៅដីយ៉ាងអនាធិបតេយ្យនៅខេត្តបាត់ដំបងមន្ត្រីចេញមកអះអាងថាបានឲ្យផ្អាកការជីករណ្ដៅដីនឹងហើយនៅខេត្តបាត់ដំបងតែសកម្មភាពនៅតែមានជាដដែល នាយករដ្ឋបាលនៃមន្ត្រីរាយនឹងធម្មពលខេត្តបាត់ដំបងបានអះអាងការពីថ្ងៃម្សិលមិញថាមន្ត្រីបានបញ្ជាឲ្យផ្អាកការជីករណ្ដៅដីអស់ហើយ ប៉ុន្តែបតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋវិញសកម្មភាពជីករណ្ដៅដីនៅតែមានជាដដែលនិងមានជម្រៅជ្រៅទៀតផងលោកប៊ុនតុងបូរ៉ារិតនាយរដ្ឋបាលមន្ត្រីរាយនឹងធម្មពលខេត្តបាត់ដំបងបានថ្លែងថារណ្ដៅដីដែលក្រុមឈ្មួញជីកាយយកអាចដីលក់ទាំងនោះគឺត្រូវបានក្រុមការងាររបស់លោកចុះទៅបិទនិងខ្លះផ្អាកអស់ហើយដើម្បីឲ្យម្ចាស់ទីតាំងទាំងនោះមកធ្វើច្បាប់ថ្មី ហើយច្បាប់នេះអន្តរក្រសួងតម្រូវឲ្យបង់ក្នុង1.9ម៉ែត្រគូប1កៈដែលស្មើនឹង4រយរៀលតែយ៉ាងណាក៏ដោយបើតាមសេចក្តីរាយការណ៍ពីទស្សនវិជ្ជាជាក់ស្ដែងរណ្ដៅដីនៅតែត្រូវបានក្រុមឈ្មួញជីកកកាយជាដដែលដូចជាស្ថិតនៅក្នុងចំណុចភូមិស្ពងឃុំអន្លង់វិលភូមិច្រាបក្រសាំងសង្កាត់វត្តកោភូមិព្រៃកូនសេកសង្កាត់អមាលនិងភូមិអង្គសង្កាត់អូចានៃក្រុងបាត់ដំបងជាដដែល រណ្ដៅដីទាំងនោះទៀតសោតក៏មានជម្រៅជ្រៅជ្រៅគួរឲ្យភ័យខ្លាចដែលមានខ្លះរហូតដល់ទៅជាង10 ម៉ែត្រដែលវាបានផ្ទុយខុសនឹងច្បាប់រដ្ឋជាមួយនឹងការជីករណ្ដៅដីខុសច្បាប់នេះផ្លូវនានាក្នុងក្រុងបាត់ដំបងក៏កំពុងតែត្រូវបានបំផ្លាញជាបណ្ដាបណ្ដាផងដែរដោយសារតែរថយន្តដឹកដីលើសទម្ងន់ចេញពីរណ្ដៅដីទាំងនោះបើកឆ្លងកាត់ ជាមួយនឹងបញ្ហាទាំងនេះប្រជាពលរដ្ឋបានសំណូមពរដល់អាជ្ញាធរក៏ដូចជាមន្ត្រីជំនាញសូមមេត្តាយកចិត្តទុកដាក់ចំពោះក្តីកង្វល់របស់បងប្អូនប្រជាពលរដ្ឋផង